សូមស្វាគមន៍មកកាន់ Channel D-Rod Cooking ថ្ងៃនេះ Channel យើងខ្ញុំនឹងបង្ហាញលោកអ្នកពីមុខម្ហូបអាំងងាងឬអាំងងាវរោមជាមួយនឹងទឹកអំបិលម្រេចចាគ្រឿងផ្សំមានងាងឬបងប្អូនខ្លះហៅថាងាវរោមបន្តមកទៀតយើងមើលគ្រឿងផ្សំធ្វើអំបិលម្រេចមានអំបិលស្ករសប៊ីចេងម្រេចនិងក្រូចឆ្មាយើងលាងសម្អាតងាងឬក៏ងាវរោមឲ្យបានស្អាតបន្ទាប់មកយើងធ្វើការអាំងចាយើងប្រើភ្លើងល្មមតិចល្មមចាយើងធ្វើការអាំងត្រឡប់ចុះឡើងរហូតដល់ងាងឬក៏ងាវរោមរបស់យើងហ្នឹងឆ្អិនបានល្អយើងធ្វើការអាំងប្រហែលជា5នាទីចាបន្ទាប់មកងាងឬក៏ងាវរោមរបស់យើងនឹងបានឆ្អិនហើយយើងចាប់ផ្ដើមធ្វើអំបិលម្រេចវិញម្ដងចាយើងមានអំបិលស្ករសប៊ីចេងនិងម្រេចយើងបុកចូលគ្នាឲ្យម៉ដ្ឋបន្ទាប់មកយើងច្របាច់ក្រូចឆ្មាចូលជាការស្រេចមុខម្ហូបអាំងងាងអំបិលម្រេចឬអាំងងាវរោមអំបិលម្រេចបានរួចរាល់សូមចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel យើងខ្ញុំ